ការឆ្លើយតបនឹងព័ត៌មានខ្លាំងខ្លាយអំពីការឆ្លងក្នុងសហគមន៍នៅកម្ពុជាត្រូវតែបានពន្លឿនប្រទេសកម្ពុជាត្រូវបានគេលើកឡើងថាមានប្រតិកម្មយឺតចំពោះព័ត៌មានខ្លាំងខ្លាយក៏ដូចជាព័ត៌មានជាផ្លូវការដែលផ្សព្វផ្សាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយផ្សេងៗមុនពេលមនុស្សដែលមានសុខភាពល្អធម្មតាត្រូវបានគេចោទប្រកាន់ដោយមិនត្រឹមត្រូវថាកើតកូវីដ -19 អ្នកវិភាគកម្ពុជាមួយរូបគឺលោកលៀបចន្ទាវីបានលើកឡើងថាព័ត៌មានខ្លាំងខ្លាយអំពីកន្លែងលក់ទំនិញឬហាងនិងភោជនីយដ្ឋាននានាដែលអ្នកឆ្លងជំងឺតាក់ទងនឹងបានទៅធ្វើឲ្យមានការភ័យខ្លាចនិងព្រួយបារម្ភចំពោះអ្នកដទៃទោះបីជាក្រសួងសុខាភិបាលកាលពីម្សិលមិញមិនបានបញ្ចេញរូបថតរបស់អ្នកជំងឺដែលបានឆ្លងជំងឺយ៉ាងឆាប់រហ័សតតែប្រមាណម៉ោងក្រោយមកទៅក្រសួងពន្យល់ពីមូលហេតុដែលអាចទទួលយកបានលោកចន្ទវីបន្តថាទោះជាយ៉ាងនេះក្តីក្រសួងបានប្រើពេលយូរដើម្បីឲ្យដឹងថាទីតាំងទីដែលត្រូវបានលើកឡើងនៅក្នុងបញ្ជីកន្លែងដែលអ្នកឆ្លងមេរោគបានទៅគឺជាទីតាំងខុសដែលបានធ្វើឲ្យខូចខាតដល់អាជីវកម្មដែលបង្កការភ័យស្លន់ស្លោដែលមិនចាំបាច់នឹងប្រញាប់ប្រញាល់សម្រាប់ការធ្វើតេស្ត COVID-19 លោកបន្តថាកត្តានេះចោទជាបញ្ហាទៅលើសមត្ថភាពរបស់ស្ថាប័នដែលធ្វើតេស្តជាអាទិភាពទៅលើប្រជាជនជាអ្នកដែលមានតំណែងតំណងជាមួយនឹងអ្នកដែលឆ្លងមេរោគមិនមែនអ្នកដែលនៅទីនោះទេដោយសារតែការភ័យខ្លាចបណ្ដាលមកពីព័ត៌មានដែលភោជនីយដ្ឋានដែលពួកគេបានទៅធ្លាប់បានត្រូវអ្នកឆ្លងទៅដែរនោះទេលោកបានបន្ថែមទៀតថាករណីមួយទៀតគឺធនាគារ ABA ត្រូវបានបាញ់ថ្នាំសម្លាប់មេរោគនៅថ្ងៃពុធប៉ុន្តែពាក្យចចាមអារាមបានលើកឡើងថាមានអ្នកឆ្លងមេរោគនៅទីនោះទោះបីជាមន្ត្រីតាក់ទងបាននៅទីនោះដើម្បីមើលកាមេរ៉ាសុវត្ថិភាពដើម្បីផ្ទៀងផ្ទាត់ការលើកឡើងនេះដែលបានខ្ជះខ្ជាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានករណីពិតក៏ដោយលោកបានសង្កត់ធ្ងន់ថាច្បាប់ស្តីពីព័ត៌មានខ្លាំងខ្លាយគួរតែត្រូវបានបង្កើតឡើងគួរតែមានការផាកពិន័យដ៏ធ្ងន់ធ្ងរចំនួនឲ្យការជាប់ពន្ធនាគារមិនត្រឹមតែសម្រាប់អ្នកផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លាយប៉ុណ្ណោះទេប៉ុន្តែក៏សម្រាប់អ្នកដែលរារាំងក្រុមការងារតាមដានមិនឲ្យបំពេញភារកិច្ចរបស់ពួកគេផងដែរចំណុចមួយទៀតដែលលោកចន្ទវីបានលើកឡើងគឺចំនួនមនុស្សដែលបានចេញមកធ្វើចតាលិស័កនៅឯសន្តាគារសុខាដែលពាក់ព័ន្ធនឹងចង្កោមឆ្លងនៃហាងផេត្រូនិងហាងសាន់ដូលើពីនេះស្ថានភាពនៃការផ្ទុះឡើងសហគមន៍ក៏មានបង្ហាញនៅសញ្ញាចម្រុះជាមួយក្រសួងសុខាភិបាលបញ្ជាក់ថាវាស្ថិតនៅក្រោមការគ្រប់គ្រងខណៈក្រសួងអប់រំមានសកម្មភាពផ្ទុយពីនេះលោកបានមានប្រសាសន៍ថាការផ្ញើសារចម្រុះនេះមិនល្អទេក្នុងការពង្រឹងទំនុកចិត្តដល់ប្រជាជនហើយត្រូវតែមានការសម្របសម្រួលសូមអរគុណសម្រាប់ការតាមដានព័ត៌មាននៅថ្ងៃនេះ